Tắt mũi mày nè. Đi tắt mũi. Mắt chừng mặt ấy mau chung prap khnia mau đằng ta kê lo hơi. Chừng chọl chừng gì khác đây. ដាក់គាត់ដើមឲ្យលំដាប់គ្រូចាក់ព្រៃចាក់អីស្អាតទៅហើយខ្ញុំជួយស្មីវេទោះផាសនេះមកឲ្យយកកណិតបានសួរមកចង់ឲ្យលេងទៅកើនឹងបងបងទុកខាងនេះចាំមិនបានទៀតទេតោះចូលនោះថ្ងៃមួយថ្ងៃក៏ទៅ
con sa cụ trên đằng kế con sa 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 mặt kia tới mấy hồi phải con bóng ហើយទូនណៃមកឡងមើលតែមិន40ខំរស់ឈ្មោះហ្នឹងមើលឡានរបស់វៀតណាមអើយខំរស់មើលបងមិនឃើញឈ្មោះនេះមកអូភេទចិត្តមិនណេះសោះកែទៅចេះដល់គេហោះនេះនិយាយទៀតខ្ញុំចូលឡើងតែតែដល់ពីយកតែគាត់អង្គកណ្ដាអង្គតែគាត់មកយកជូតស៊ីចូលទៅណាគេដាក់ទៅថៃគេដាក់សិនណាយើងកុំបាក់អត់ទេឯងមើលគាត់ដល់ស្រាប់បាត់ពិសោខ្លះយើងកុំបងខ្ញុំបាត់ពិសោខ្ញុំបកែតែឯងចាំគេប្រមាណដៃហ្នឹងតតតតតអូស៊ីមកដាក់ម៉ាក់មកឈុំមកបងបកែគេតែឯងហ្នឹងបងឈុំបងបើអូណាណាគ្រូរត់បាទឯងហ្នឹងឯងចូលសាច់ណាណាណាអូថ្ងៃណាមកមកព្រមលិខិតទៅទេមែនយើងសាវយើងទទួលស្គាល់ថាចាំបានបបិសោផងមកឲ្យបានសោះម្ដងមើលយើងឃើញគេធ្វើបាបយូរដឹងជើងព្រោះទៅផកទៅថ្ងៃហើយមកតែដល់ត្រឡប់មកបើស្អីយកអីបាន3 4កំប៉ុងមកវិញមកយកថាយកហើយអូទៅសារគាត់ណានេះទៅនេះទៅទៅកឡាចេះទៅទៅសារទៅសារបកណោឈន់នឹងបកណោឈន់នឹងអូចាញ់ចាញ់ទៅចោលហ្នឹងទៅអាហាចាំបន្តទៅទីតាំងហ្នឹងហ្នឹងឈន់ដល់កន្លែង
ាក់ស្អីចាក់លេខក៏សាច់ទេលោកអូលោកអត់មានទៅហើយអត់មានទូទៀតហ៎ទីទៅតោះណាកាប់ទីទៅតោះត្រប់ទៅណាតែគេបាយណាគ្នាទៅបាយលើដល់កូនមកគ្នាមកទៅបាយលើបាទនឹងដល់ហ្នឹងទៅណាបាយមកតាមនឹងរំបាត់ទៅចាប់បាយទៅចាយយើងទី1គាត់ថាចេញដំងរត់ទីកុំមិនទៅមានចំណងទេអូប៉ុណ្ណឹងសម្រាប់ពីមុំមកសក់ណោអស់ហើយយូរឲ្យទៅបានឆានអស់មួយទឹកសេះចេញពីហ្នឹងយើងភូមិទឹកមកពីទូលេងជាមួយទីវត្តទៅទៅទៅមកជាមួយដែរមកមានចៃមានតាមានចំពេលប៉លេងទៅចៃនៅផ្សេងមិនចៃនៅទេចាំតែចៃនៅមន់ផ្សេងហ៎បាទចាញ់ដងលេងហើយខោទៀតមិនឈ្នះឲ្យមកខោតតចាញ់ហេយសៃលឿនហ៎បានជាពេលមិនសៃលឿនហ៎ចាំមើលមកបើចាំទេក៏បើរឡប់ចាំរងចុះស្នាមនេះចាំចាស់ទៅបាទគាត់ទៅហើយស្នាមអើយថ្ងៃសៅរ៍ធ្វើបាល់ទៅថ្មីហើយវាយដាក់ត្រេននេះអើយនេះនេះហ៊ានបាយត្រេនមកគាត់តាំងទៀតចាចូលមកនេះមានត្រេនមកគាត់ចូលមកនេះត្រេនមកគាត់ចូលមកចូលអត់ហ៊ានទេចូលតាមមិនយកជើងអូយលេងណោះទៅអីចោលចោលអាចាញ់យើងមើលពីចាញ់សាមៅយើងមកឈូតចាញ់ចាញ់ទៅពេលយើងមកឈូតដល់អុយអត់ទៅណាទេមិនគួរចាំយើងសិនគួរចាំតែឆាឡាទុកបោកបាត់ចាំចឹងតែទុកបានយូរជាងពេកហ្នឹងមកធំឡាមកទុកបានយូរគេវាមកដំអត់បាយទុកហ្នឹងមិនចាំទៅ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 ទ
គាត់ច្រឡំច្រឡំច្រឡំគេដើរទូកដែរទៅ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 នៅកាគឺខ្លាហានទៅជឿក្នុងសិខ្លាហានដែរអត់មែនទេអត់អូអឺអត់ទីដែរណោអូទៀតណោអត់ត្រៃមកកោអូតែកោមកកោតែកាន់កោយ៉ាងមកដល់នេះចុះហោនេះអត់ណាមកនេះមកទៅរកសិនមកដល់កោនបើមកខាងវៃតាមមិនស្មើទេបងឥឡូវធ្នូហើយមានស្មើហើយទៅខ្ញុំចាក់ថាស្មើមែនឥឡូវដាក់មែនឥឡូវមានសួរបងស្មើកូនគូស្មើគ្នាបាទជុំសិនមួយទៀតមិនបើកូនមិនចាំខ្ញុំឲ្យចូលហើយចាញ់ជាមួយនឹងគេយកឲ្យលើកទាំងនេះហើយខំស្